រថយន្តដែលឆ្នាំខ្ពស់2025តនឆ្នាំដែលការប្រើប្រាស់400គីឡូបងប្អូនឥឡូវនេះយើងកាត់បានមួយគ្រឿងហើយមកទឹកបែបនេះគឺអត់សូវសបោទេបាទទីតានាម X ឆ្នាំ2025ដែលការប្រើប្រាស់400គីឡូគឺមិនសូវមានទេខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាមួយគ្រឿងនេះគឺនៅថ្មី99.99%មានន័យថាស្ទើរតែដូចរថយន្តថ្មីហើយខុសតែមួយទេគឺពាក់ព័ន្ធជាមួយនឹងរថយន្តធ្វើស្លាកលេខហើយតែប៉ុណ្្នឹងទេមួយគ្រឿងនេះគឺ400គីឡូបងប្អូនសាកសម័យមើលមើលបាទគឺនៅថ្មីដូចតែរថយន្តថ្មីចេញពីក្រុមហ៊ុនអញ្ចឹងណាស្គុតគឺយើងធ្វើការបិទជូនមួយចប់បាទបិទស្គុតការពារតួខ្លួនរួចរាល់ចំណែកឯខាងក្នុងវិញក៏មិនខុសគ្នាដែរបងប្អូនសាកសម័យគិតមើលទៅរថយន្តប្រើ400គីឡូហើយការប្រើប្រាស់ទើបតែបានមួយខែបែបនេះបងប្អូនមើលមើលបាទគ្រប់ក្លុកគ្រប់កលៀតបើកទ្វារមកបាទកន្លែងណាក៏នៅថ្មីដែរអីដែលសំខាន់នេះស្គុតខាងលើនេះបាទស្គុតកស៊ូដែលចេញពីរោងចក្រមកបាទស្គុតចេញពីក្រុមហ៊ុនមកគឺកន្លែងណាក៏អត់មានតន់ធ្វើការបកបកអីចេញដែរបាទមួយគ្រឿងនេះគឺសូតែចង់និយាយថាជិះទៅសារតិចតួចហើយបាទជិះនៅក្នុងក្រុងតិចតួចហើយបាទប្រើបាន400គីឡូក៏ត្រូវការបាទលក់វិញទៅហើយការលក់នេះក៏មិនមែនដោយសារតែបញ្ហាគុណភាពឬក៏បញ្ហាប៉ះពាអីដែរគឺលក់ដើម្បីបាទធ្វើការដោះស្រាយលើចរន្តសាច់ប្រាក់មួយពេលតែប៉ុណ្ណោះណាបងប្អូនបាទហើយគីឡូវិញបាទ400គីឡូបាទដៃចកោតអីនេះបងប្អូនមើលមើលបាទមិនខុសពីរថយន្តដែលចេញពីក្រុមហ៊ុនភ្លាមដែលហៅថារថយន្តកកែណាបាទគឺថ្មីបែបហ្នឹងអត់ខុសគ្នាទេអញ្ចឹងដូច្នេះហើយខ្ញុំមិនមានអីបរិយាយជូនបងប្អូនច្រើនក្រៅពីពាក្យនិយាយថាលើសពីពាក្យថាថ្មីបាទរថយន្តមួយគ្រឿងនេះអត់ខុសពីរថយន្តថ្មីកកែទេអញ្ចឹងរុះរាន់មកបងប្អូនបាទដោយយើងបាទមានតែមួយគ្រឿងនេះទេបាទហើយចំណែកបានក្រោមបងប្អូនមើលមើលបាទរថយន្តដែលមិនទាន់ឆ្លងកាត់ដីក្រហមដែលមិនទាន់ឆ្លងកាត់ការជីវបឺនបាទប្រឡាក់ផុកប្រឡាក់អីច្រើនទេខ្ចៅខ្ចងបាទក្រោមប្លុកម៉ាស៊ីនបើកមកគឺបាទកន្លែងណាក៏នៅថ្មីកន្លែងណាក៏នៅចែងចាំងខ្ចៅខ្ចងក៏នៅថ្មីខ្ចីញ៉ាញ់7ពណ៌ដូចតែរថយន្តថ្មីបាទកោះកេះចេញពីក្រុមហ៊ុនបែបហ្នឹងដែរណាគឺគ្រប់កឡុកកលៀតអត់មានកន្លែងណាដែលទាស់ទេបាទអរគុណបាទជំរាបលាជួបគ្នាវីដេអូក្រោយណា។